សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមYouTube ជាទីមេត្រីចាខណៈពេលនេះពុកម៉ែនឹងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកំសាន្តអត្ថបទថ្មីនេះគឺមានចំណងជើងថាវ៉ាវភ្នាក់ផ្អើលជាខ្លាំងពេលដែលក្រុមទេសចរដើរទៅដល់ភូមិមួយស្រាប់តែឃើញក្រុមកុលសម្ព័ន្ធពាក់សុទ្ធ
ដែលធ្វើឲ្យគេមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយក្រុមនេះគឺសត្វតាជាអ្នកមានកបពពកមានមាសរាប់គីឡូពាក់ជ្រៃជ្រៃខ្លួនដែលខុសប្លែកពីក្រុមកុលសម្ព័ន្ធដទៃទៀតនៅលើពិភពលោកយើងសត្វតែបានដឹងហើយថាអាហ្វ្រិកជាប្រទេសដែលក្រីក្រខ្លាំងប៉ុន្តែអ្នកដែលនៅតែជាអ្នកមានហើយអាហ្វ្រិក ជាប្រភពធនធានរ៉ែមាសសំខាន់ទូទាំងពិភពលោកផងដែរបើយើងងាកមើលកងសម្ពន់មួយនេះវិញដឹងតែញាក់សាច់ដោយពួកគាត់ពាក់សុតតែមាសសុតរាប់សិបគីឡូស្ទើរតែមិនគូអស់ចាស់ស្ទើរតែដើរមិនរួចទៅហើយរួមមានខ្សែកខ្សែដៃចាមួកក៏មាសដែរចាស់លាក់ ជាពិសេសយើងសង្កេតឃើញថាប្រពន្ធផ្ទាល់របស់ប្រធានកងសម្ព័ន្ធវិញសំបីតែចំណុចពិសេសមួយគឺផ្ទៃមុខក៏ពាក់មាសដែរស្ទើរតែមាសពេញខ្លួនតែម្ដងក្រុមនេះពាក់មាសមិនថាក្មេងឬចាស់ប្រុសឬស្រីក្នុងកងសម្ព័ន្ធមួយនេះសុទ្ធតែពាក់មាសពេញខ្លួនតែម្ដងប្រិយមិត្តចង់ជម្រាបច្បាស់សូមទស្សនានៅរូបភាពខាងក្រោម